ត់គេកាលថ្មីនេះបត់ព្រំប្រាច់ប្រាយខ្ញុំបរិយាយរាយសេចក្តីអនិស្រ័យលាយបល័យចែងសេចក្តីជាបរមត្ថេយថ្ងៃពេញបរមីម៉ោង8ព្រលប់ស្ងាត់ទេឆ្នាំចចក្រធ្វាខ្សាត់ផាត់សក្ការៈក្លោកឆ្ងាយសាសនាព្រះសមន់បាន2400ផ្លាយខែ60កំចាយខ្ញុំបរិយាយច្បាប់ខុសត្រូវគិលកាលដំណើរអលទុកជាទំនុកដំណើរនៅដំណើររៀងតទៅតម្រូវចិត្តជន់ទាំងប្រុសស្រីកូនណាឲ្យពាក្យឪពុកនេះជាទំនុកទំនើបថ្មីបរិយាយរាយអត្តន័យឪពុកស្ដីឲ្យកូនស្ដាប់គូស្ដាយគេម៉ែឪកិរិយាត្រូវឲ្យខំត្រាប់ម៉ែអើយកិរិយាណាខុសច្បាប់គូក្រឡាប់ក្រឡាស់ចោលឪពុកម្ដាយនិងកូនបីដូចជាខ្លួននឹងសមោឃើញខុសកាយកំដែងដោលអ្នកកំថ្កល់ទោសនិមិត្តគុណបើមិនដឹងត្រូវទៅសួរអើយពាក្យសំគូកំអោយសុនណែងយកពាក្យផ្អែមជាមុនទន់លំទន់អោនប្រតិបត្តិទោះម៉ែឪស្លូតកាចគួរទៅខ្លាចដូចមហាក្សត្រទេយ៉ាម្ដាយជេរពីបីម៉ាត់គួរទៅស្ងាត់ស្ងៀមឲ្យឈឹងអើយប្រដៅត្រូវទៅស្ដាប់យកតម្រាប់យើងកុំទៅទឹងមនោមនះជាជេររឹងនឹងហើយហៅថាកូនសេះកម្មធរអាចេះទៅភ្លេចបជេរបតិចចេះទៅចាំឪពុកផ្ាត់ទៅស្ដាំអកុសលកម្មទាញទៅឆ្វេងញ៉ែអវៈជាតិទៅបុកខូចកំផុតតាំងពីក្មេងអើយប្រព្រឹត្តព្រើលផ្សេងផ្សេងបលេងអ្វីស្ដីមិនសូវស្ដាប់ហូចមិនស្ដាយជាតិកំណើតល្ងងស្លុតឆ្លើតកលចាស់ស្លាប់ត្រឹមត្រូវមិនសូវឲ្យស្ដាប់ព្រួយគេប្រាប់ទាំងយប់ថ្ងៃម៉ែអើយមានគុណណាស់មិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដទៃវិស័យអីសោះសំពះបានឆ្លើយបាត់ចាស់ចាខ្ញុំរៀបរំទុំនឹងសន្តានម៉ែអើយឯងក្នុងខានហ៊ានឆ្លើយអីអញអើអា
ជាតិបុតស្លូតបំផុតសំណុកប្រាប្រអប្រិតការប្រសើរដើរទៅតាមលំអានអើប្រដៅទទួលយកចេះលីលោកស្គាល់ខុសត្រូវសំណុកញាក់ធ្លាក់ផ្លូវមិនសូវភ្លេចកំពូនមានអតិជាតបុតល្អបរិសុទ្ធស្គាល់សិលទៀននាំអើទៅនៅពៀនឈានទៅរកកន្លែងសុខហើយចេះលើសគេដរាបជឿបនជឿបាបប្រែតនរកមិនលមោកលមោតលមោកភ័យនឹងភក់ភពសង្សារនេះគឺដើមបល័យបុតទាំង3បែបអរិយាស្លាញ់ណាស្អប់ណាតាមសញ្ញាចូលចិត្តចុះគេប៉ុន្តែអវៈធ្លាក់ផ្លូវក្រោមប្រព្រឹត្តព្រមទៅខាងខុសយ៉ាអតិជាតិនិយាយខ្ពស់អនុកៃនោះយ៉ាងកណ្ដាលអតិ100មានមួយទៅស្ទួយដាក់លើក្បាលអញអវៈគឺស្រោបស្រាលតើអាលត្រេកតើការ3យ៉ាង3យ៉ាងគឺខុសទុច្ចរិតទៅ3នឹងឯងអតិជាតិកំណើតគំនិតកើតពីកសាងកុសលតម្កល់ខាងសំណាងកើតពីគំនិតអនុកាយអានាមអើយខ្លួនធំហើយឲ្យចេះគិតចេះកាញ់ស្គាល់ឆ្ងាយចិត្តប្រព្រឹត្តយកទៅខាងត្រូវកូនណៃរៀននេះរកតៃទ្រពធនបើយកប្រពន្ធឲ្យមើលធនអើខុនខោកជ្រោកខុសផ្លូវអ្នកកុំទៅខ្លាចក្រែងបន្លែងផ្លូវវាចកំបោយបង់ផ្លូវព្រៃត្រង់យើងកុំយាត្រាឈានឈប់ហើយពិចារណាឆ្កាឲ្យស្អាតគឺដើរទៅកុំដើរភ្លើនភ្លេចខ្លួនខ្លាចក្រែងជួនចុះវិជ្រោះជ្រៅចំក្រានដាំក្បែរផ្លូវយើងកុំបោះពៅផ្កប់អង្គលឈើឆេះខ្លោចសំបកតៃក្រោមសពូនញោមខ្លោចស្លឹកលើមានផ្នែកកាយឲ្យចេះមើលកុំល្ងីល្ងើល្ងងល្ងឹតពេកពាកចាស់ខាតដើរឲ្យមើលលៃផ្លូវធ្វើស្រែស្រូវឲ្យមើលមេឃមកលុបមិនធ្លោកធ្លាប់ជ្រោកដេកគឺដំណេកអ្នកដំណើរដំណែលដែលគេដាក់ជាដំណាក់ទំនួលលៃផ្ញើចំណាំចាំក្រាន់បាល់ដើរក្រោយក្រោយក្រាន់យើងជ្រោកទៀតហើយបើឈើណាទោះសត្រូវលោតដោះចិត្តផ្លូវនាំជាងទៀតក្រែងចំពប់យុបអត្រៀបឆ្លៀតកាប់ចេញកុំទុកវា
គុលនឹងគាត់កំឡងផុតតអ្នកភ្នែកជាដើរយុបជំពប់មីភាក្រែងគ្រោះកៃគ្នាអ្នកដែលដើរក្រោយបើឃើញជំពប់យើងកុំចាំស្ទន់ឃើញគ្នាជន់កុំបណ្ដោយបណ្ដោយមើលខ្លាំងខ្សោយឲ្យពិនិត្យពិចារណាពាក្យពិតត្រង់ប្រកបត្រូវច្រើនបត់ច្រើនប្រការហុយប្រកាសជាបស្នាប្រាជ្ញាអាប់ស្លាប់នឹងឆ្ងល់ផ្លូវពិតទោះចិត្តទោះឆ្ងាយសពសុខសាយមិនសេះសល់អ្នកណាប្រាជ្ញាដល់ដឹងយុបល់ច្រើនកន្លែងកាគេឈ្មោះអេអ្នកកុំចង់រស់តែម្នាក់ឯងណាគិតអ្វីគិតឲ្យវែងក្រែងជួនខ្សត់គេថាខ្សោយបើស្រូវខ្វះក៏ថ្លៃលក់សំចៃទុកឆ្នាំក្រោយអ្នកក្ររោគញយញយឲ្យអ្នកសុំជាងអ្នកខ្ចីសັບប្រោះពេកថយធនមូទ្រជនថយរាសីប្រពន្ធល្អច្រើនអាប់ដីពាកអប្រីចាញ់អាត្មាឈើផ្លែច្រើនចាញ់ស្លឹកត្រីវោវឹកទឹកមិនសូវថ្លាកំណាញ់ក្រៅតម្រាសោតសឹងអាប់ប្រយោជន៍យំអើយអេយនឹងឲ្យឲ្យមើលភាពឲ្យអ្នកទៀតជាអ្នកខ្ពស់អើយអ្នកពេញឈប់សិនចុះគង់ទៅរស់មិនស្លាប់ទៅងាយកំណាញ់បោះហួសកំណត់អែអ្នកខ្សត់ប្រសពនិយាយឲ្យទេវតាផ្ទន់ផ្ដន់ទាទាយរលាយឲ្យអស់រលោះកៃឯងសទ្ធានឹងយើងមើលធនធានឯជាតិអ្នកមៀតមិនអង្វែងគេកំណាញ់ដោយកន្លែងគេក្រែងគ្រោះក្រដល់ឆ្នាំក្រោយអ្នកក្រខ្ចីនោះកុំបើអ្នកមានសុំនេះគួរឲ្យអ្នកប្រាជ្ញអង្គះកៃញយអស់ក៏ដោយឲ្យសិនចុះអ្នកក្របានជាហាមពិបាកតាមទៅឯណោះទល់ទឹកងៃចូលច្រមុះនាំកើតឆ្លោះពីព្រោះយល់អ្នកមានគេមានខ្មាស់ទីសងរហ័សមិនអំពលអើយយើងមានរវល់គេស្គាល់មុខសំណុកនៃខ្ចីអ្នកក្រក្រទាំងចិត្តស្រូវឆ្មាល្អិតឲ្យមើលអីវល់ល្អកន្តាំង3គន់ស្រូវថ្មីយើងទីឆាប់បានជួនក្រែងឯងក្រវិញទោះដូរទិញមើលប្រមាណបុលខ្ចីសណ្ដានយើងកំហ៊ានពីកញ្ជើធំ
មើលណៃអ្នកក្រតែងតែចង់ធាត់ប៉ុនតែកុំអាលមានមាត់អានទៅសុំបើជឿខ្ចីល្អីក៏មុំដល់ស្រូវយើងទុំយើងសនុកសងកូនណៃបើជឿខ្ចីគេឲ្យអេងកុំខ្ចីញយនំគេបែកខ្នងណាខ្ចីណេះខ្ចីនោះផងខ្ចីច្រើនដងគេមើលងាយចាស់ខាក្រលុយយើងកុំងុយដេកបើចូលដំណេកយើងកុំនិយាយសំពត់ញាត់សំពាយរាយរើសរៀបដាក់សំពាតដេកយប់ឲ្យសំពះគុណកុំដេកសុនឲ្យប្រុងស្នៀតភ្លើងឆេះយប់អាត្រៀតកន្ទៀតទូលប្រមោលរត់ណាខ្លួតរះក្រមាសប្រាក់ខូចកន្ត្រាក់អាវសំពត់រំភ្លើងរលត់ស្លៀកគួងផ្កាត់សោះនឹងខ្លះគេកូនណៃដេកផ្អៀងជាងគុយអត់បាយមិនមែនពធុយបោកប្អូនកុំទំនេទំនងតាមក្បួនជួនតាក្រំងុយមិនមែនពធុយលេខលេងទេអើយពេលនេះមិនមែននៅទំនេខ្ញុំរេរិះរត់អស់សេចក្តីគ្រប់រៀងរាល់យប់កុំទំនេរជាងដេកស្ងៀមទៅទេយល់សពបីជេបីសាច់ពីក្រៅទុំលាប់មាត់មកមើលស្រែកថាយើយើអៅអៅចោលខ្មាំងខ្មោចចិត្តខ្មៅហៅមេខ្មៃវាយឲ្យខ្មុំហើយបាត់ដេកទៀតជៀកងង្គុយបលងាលងន់លងុយយើងកុំទ្រាំងប់ពីលងាចដេកកុំអាលលក់មន់លងាវជក់ស៊ីមលូស្លាជាងលងឹតអត់អំពើបើអត់អ្វីធ្វើឲ្យសោតធោអាយល់ច្បាស់វិបាសសនាស្មាស្មាតស្មឹងប្រឹងឲ្យស្មោះកងខ្នើយដេកកើយស្មុកក្របឲ្យសុកសោតអំបោះកុំដាក់ដោយភៀនកោះ
អស់នឹងសត្វកន្ទាយកោកណ្ដុលកន្លាតៃកាត់តដាច់កំណាត់ខាងទេខោក្រែងជូតមានពួកចោលោលបលួចលីទៅបាត់ទេឯកុំទុកឆ្ងាយប្រយោទុកជាចោលមិនប្រុងប្រយ័ត្នអញប្រយោជន៍យប់ស្ងៀមស្ងាត់យាមមិនស្ងាត់បង្កាត់ភ្លើងបង្គោលអីកោបង្ការក្រែងលោមូសខំត្រូវចំណាំខ្យល់ចំណោបាយកក់ផ្អកផ្អូមចោទុកឲ្យអាឡូវេស៊ីចាំសេះងើអត់ឆ្កែញីឈ្មោលដេកចំណូលតែនឹងផេះអេងប្រកាមើលចំណេះរិះចំណាំចាំកិញរាយទោះប្រាកូនតូចធំប្រាខ្ញុំមកធ្វើការធ្វើកលយល់បញ្ញាអណាយហ៊ាននឹងប្រើទៅឆ្ងាយអ្នកខ្លាចនឹងប្រើទៅចិត្តអ្នកឥតគំនិតប្រើវារៀងអាញ់បើខុសម្ដងហើយគំជេរម្ដាយដល់ពេលហូបបាយគំនាំឆ្លោះអ្នកឃ្លានវាហ៊ានឆ្លើយឲ្យហូបរួចហើយទើបបន្ទោសចោះយ៉ាបានឆ្អែតប៉ោងពេញពេញពោះស្ដីត្រូវខុសមិនសូវខឹងណាកូនណាយពីឪពុកត្រូវចងចាំទុកពីត្រឹមនឹងអេយជាប្រុសត្រូវប្រឹកប្រឹងរៀនឲ្យដឹងស្គាល់ពុតស្រីស្រីស្គាល់មយាតីនឹងមយាមយ៉ាងចិត្តជាគេចេះថ្នមប្តីអើដូស្លាប់រស់វាហើយយកទី3ទៀតមិនបានណាកុំលោកច្រើនច្រើនព្រួយរួចយកទៅមួយវាសុខសែនខ្សានជាតិស្រីទាំងប្រមាណហ៊ានប្រមូលម៉ៅមិនខុសមិនខូចគ្រប់តែស្រីល្អពីបីជឿជាក់ចោះចិត្តស្រីលោកលើប្រុសគឺមិនខុសស្រីឯណាមួយខ្លាំងខ្សោយកុំឲ្យខ្សត់ទោះនឿយហត់យើងកុំរំអួយគឺប្រុសកាយកុំគិតព្រួយបើស្រីស្រីមិនជួយយើងកុំធ្ងន់ស្អែមតែគាត់ថាយ៉ាងខ្លួនខ្លាំងកុំគិតខ្លាចស្រីស្រីកាចឆ្លូតដោយខែរដូវធ្វើស្រូវស្រែចែប្រប្រែស្ដីពីលើប្រុសខែស្ទូងនិងខែច្រូតកាចរហូតដល់ខែបោះខែបែនបោករលុះរលីងអស់អំពីដីជញ្ជូនដាក់ជំរុកស្បងពូជពេញទុកបាវពីបីស្រូវខ្លាក់សាយស្រូវដំណើរ4-10ល្អីស្រីស្រីស្លូតហើយខែនឹង
ខែមៀកស្ដីធ្ងន់ពាកមិនសើអួយខឹងបើខុសខុសមិនដឹងផឹងទៅព្រួតស្អប់ស្រីស្រីឥឡូវណាខ្សែក្រោយខ្ញុំមិនបណ្ដោយតចប់ដែលខ្ញុំរៀបរាប់មិនទាន់នៃអស់អើសេចក្តីចែកជូនបងប្អូនយទីស្នេហាអស់លោកអ្នកមុខអ្នកកាក្តីពាក្យនេះមិនផោភូតអ្វីក៏វៃបុរាណបានចរចាបានចងក្រងជាក្បួនច្បាប់សម្រាប់ប្រជាជនបងប្អូនកុំធ្ងន់ធ្ងន់ខ្ញុំប្រាជួនដូចគេអាងសុំផ្សារភ្ជាប់ដោយសម្ដីនេះជាពាក្យបច្ច័យឃ្លាឃ្លោងយងយបល់មិនមែនផ្ទាល់របស់ខ្ញុំអ្វីអស់លោកអ្នកស្ដាប់ក្នុងប្រុសស្រីបើមានលឹះលួសខ្វះខាតអ្វីចិត្តដល់ពេលដល់វេលាអែខ្សែអាត់ថតសំលេងជូនចាស់ជូនក្មេងងាយនឹងតាប្រសងក៏ជាទីស្នេហាអីឡូវវិញណែពាក្យតៃពូលយល់ទៅតាមនាយទីខ្ញុំបាទប្រុងសំភីចែកជូនឆ្លេះប៉ុណ្ណឹងសិនចុះខ្សែក្រោយជូនញាតបន្តទៅទៀតឲ្យចប់ទាំងអស់ពាក្យបរិយាយក្បាយក្បោះតាំងពីក្មួយក្មុំមកក្មួយកំឡោះរហូតដល់អាយុ30 40រួចចូលដល់50 60លោកចំណាំទុកឬកៃហើយនេះហើយជាកសែតហូចកវីអ្នកនិពន្ធខ្មែរគាត់និយាយជាទូទៅឲ្យជន់ទាំងប្រុសស្រីពីអ្នកលបាយលបីក្រន់បើដែររៀបបីរកគ្រៀងយោហែខ្ញុំប្រែប្រងប្រៀបនឹងសំដីតាមចុងឲ្យជួនមិនទាន់អស់ក្បួនបើយើងស្ដាប់ពាក្យល្បិចល្បងគុំមានល្បោយបើចឹងពេលនឹងវេលានេះទីក៏ខោចខ្លីប្រាជ្ញជួនអ្នកចម្រៀងយបៃសូមមិនទាន់ណាយសិរិស័យដើម្បីគោរពលាប៉ុណ្ណេះសិនអាយអាយអើក្រោយនឹងតបញ្ចប់អ្នកកណាប់ដែលប្រសពប៉ុណ្ណីអើThank you.
ញ្ចប់រៀបបុយរាប់ច្បាប់កេលកាលថ្មីអើយបរិយាយចេញសេចក្តីតែមិនបំភ្លៃបំភ្លើសឲ្យហួងប្រមាណរៀបរាប់បាយចំចំកុំឲ្យច្រឡំដើបដាដែរពាក្យគាត់ទាំងប៉ុន្មានមិនបានភ្លេចទេពេលហ្នឹងគាត់និយាយថាស្រីស្រីស្លូតផុតត្រឹមខែមីដីធ្ងន់ពាកមិនសូវໄວខាន់បោប្រុកប្រុកមិនដឹងប្រឹងតែព្រួតស្អប់ស្រីស្រីមួយយ៉ាងទៀតមយៀតខូចមយៀបេះក្រូចមយៀដកខ្ញីមានប្រុសសហាយថ្មីរឹតតែថ្នមប្តីមិនអោយអង្ណែអឺអើតើមាត់ក្រៅចិត្តមូម៉ៅគ្មានតិចត្រីសាច់លោបលួចលាក់ដាក់តែឆ្អឹងអោយឯងស៊ីបញ្ជោយចេះបញ្ចោបញ្ឆោតប្រើឯងមកវិបោវឹកព្រួតប្រុសពីស៊ីទល់ងប់គប់ទាំងសងខាកមួយយ៉ាងទៀតមានផិតកំឡោះស្រឡាញ់ឲ្យស្មោះស្ម័គ្រអស់យ៉ាងលោមប្តីលាសំណាងបប្តីក្អេងខាងគេទាសម្បត្តិបបប្តីមិនប្របមិនលែងលួចចំតែងចំទួយរត់មួយទៀតតែខូចបំផុតមត់ឲ្យប្រុសសម្លាប់ប្តីមួយយ៉ាងទៀតមួយទៀតជាក៏មានច្រើនគ្នាដែរក្នុងលោកីប្រកបពុតជាស្រីប្រុសទី3ស្វាលាកម្មចិត្តស្មោះមួយនឹងមួយអេមិនចង់ព្រួយយកប្រុស5ប្តីស្លាប់4 10ឆ្នាំចាំសិលទៀនមិនមានទៀតបនផ្សងសេចក្ដីអើយសូមប្រាថ្នាជួបប្តីរលជាតិអត់ធូបដេកអោបធៀបកណ្ដៀតថោកោកាន់ទុកអើយអញនិយាយពីពុតប្រុសចូលចាំចុកជាទំនុកតំណតទៅមុខឪពុកប្រាប់ឲ្យស្រីចាំនឹងចិត្តប្រុសប្រព
ន្ធមួយមិនស្កប់ប្រពន្ធ10គ្រាន់តែស្កាំអេងរឿងកាចឆ្លូតតើរហូតឆ្នាំចាំដរាបគ្រប់រូបាកាចមួយយ៉ាងខាងល្ងាចព្រឹករឿងបាយទឹកបរិយមលូស្លាអេងមួយយ៉ាងទៀតរឿងធ្វើការមួយយ៉ាងទៀតណារឿងប្រច័ណ្ឌប្រជុំជាតិចិត្តប្រុសត្រូវនឹងខុសជាកំណាន់ណាបើអ្នកមានគំនិតល្អសំខាន់ត្រូវប្រកាន់មើលអិរិយាបថទេយ៉ាមានប្រុសដឹកប្រចាំមិនរើសឈ្មោះតែងកើតឆ្លោះទៅជាខ្សត់ទេយ៉ាមើលឃើញជាក់ប្រកាសប្រគាកចាប់ធ្វើទោសបានលោកភ្នៃទៅខាងប្រុសបើប្រពន្ធខុសបងអង្គឲ្យខានខូចម្ដងខាតប៉ុន្មានយើងរាប់អានអោបកសោបទៀតណាអេមួយលោកភ្នៃទាំងពីរឲ្យទៅរកស៊ីទៅដោយសារញាតិលោកស្រីមីយាអត្តមយាតយើងស្មាលាជាតិមិនអោយជួបជួនណាអ្នករឿងប្រច័ណ្ឌទាំង3បត់គួគួចកត់ទុកក្នុងខ្លួនលោកភ្នៃពេញចំនួនគួគួនកត់ទុកជាច្បាប់ប្រច័ណ្ឌហើយយកទៀតហៅជួជាតិនារីយាតអាប់បូនណាយកតម្រាប់ស្លាប់នឹងស្រីស្រីមើងងាយទោះតិចកុំទាញផ្សំឃើញមិនចំកុំអាលយាយកុំចាប់ស្ទើររវល់រវាយនាំទៅរវល់អំពលចិត្តរៀនរើសកូនប្រសាមើលក្រយាឲ្យដឹងពិតបើកូនស្រីយើងឥតគំនិតមិនគិតយកយល់ដល់បងប្អូនប្រយ័ត្នកុំឲ្យឃ្លាតផ្លត់មយាតមិនសុទ្ធសូន្យណាកុំទុកចិត្តបងប្អូនជាដូតមួយជួយរសាកុំមមានរៈមិត្តមេមួយគិតលំកិច្ចការកុំជឿចិត្តណាណាមើលកិរិយានៃកូនឯងទោះស្ទូងដកយប់ថ្ងៃដើរយកដៃដាច់សង្វែងប្រុសខូចមិនលួចមិនឡែងតែងទាស់ភ្នែកបែកមិនបានកូនឲ្យច្រើនណាស់តែសែនខ្មោចគេអសោចបងអសាក្រុមកូនឡើងសាលាគេថាឲ្យជំងឺចិត្តទេញ៉ាហើយបើសិនជាមានកូនប្រសាមុននឹងរៀបការត្រូវឲ្យប្រិតកុំឲ្យបំរើស្អិតអាណិតនៃវាវាសងគុណយប់ថ្ងៃចូលមកប្រតិបត្តិទៀតក្រវ៉ាត់រត់រាជពុនអាចនឹងច្រើនជឿមុនសុននំពីឪពុកម្ដាយអា
ដីប្រពន្ធរកទ្រព្យធនចង់ធូរចាយជួញចិត្តគំនិតឲ្យឆ្ងាយជួញរៀងអាយរសាគុណអំពើបាបគំរៀនគំអៀនព្រៀនក្នុងការបុណ្យលៀងតោចេញជាមុនទើបធ្វើបុណ្យចម្រើនផលបាននឹងចង់គង់ទ្រពអេយយើងគំទំលាប់សាងអង្គសររបាញ់របញ់វិជ្ជាកាច់កលក្រែងទីផ្ដាផ្ដល់លោកដាច់ឈុនធានកូនណៃកុំឈ្នានេះអ្នកសក់កុំបំផ្លាត់ទ្រពគេណាមានបើខ្លួនខ្សត់អត់ឃ្លានត្រូវរៀនរិះរកតាមទីយើងត្រង់អេយជួញខាតកុំអាលឈប់ខានបើយើងចង់បានកុំខ្លាចបងបាច់បាត់ត្រូវចិត្តចង់ប្រុងថែទាំឲ្យមាំមួនកុំភ្លើនធ្វើជាភ្លេចផ្លត់បន្តិចខ្លាចក្រែងជូនក្រែងចោលចូលមកពួនលូនលបលួចនេះទ្របទៅកូនណាយប្រហែសកៃតែងតែបាត់បំប្រុងប្រយ័ត្នតែងតែនៅគិតសពគ្រប់ដោយផ្លូវសូវទ្រមងឿយកុំទ្រមក្រអេនៅផ្ទះស្រះរបងរបាយចំឲ្យជាប់មុំល្អបើប្រើប្រាស់កម្មកត្រូវឲ្យគ្នាបរិភពដោយខ្លួនឯងនឹងប្រើទៅហៅមកហុចកុំកំហប់យកកំហែងកំហាឡើងហងឯងតែងកំហល់ទួលកំហងណាហើយក៏កុំហួសពាក្យសម្ដីកាអ្វីអ្វីត្រូវចេះខ្លាំងកុំប្រើគ្នាព្រួតលើប្រឹងក្រែងកាត់ខឹងវានាំឲ្យខាតមនុស្សខឹងច្រើនតែខុសមនុស្សច្រើនឆ្លោះច្រើនប្រមាថការល្អច្រើនត្រូវខ្នាតយើងចង់ស្អាតកុំខ្លាចយូរគប់បីប្រាច់ត្រូវខំប្រឹងចង់ក្បិនឲ្យតាំងរកស៊ីធូមានគំនិតតែមុនគំនូរៀនមានគ្រូមានគេរាប់បំរើពុកម្ដាយឲ្យអ្នកនៅឆ្ងាយគេវាច្រើនគប់អ្នកណានៅបំរើជាប់ធ្លាប់ទៅខុសមិនដែលត្រូវជាតិ
មនុស្សទុកខ្ពស់ទៀតមិនចោលភាពពីម៉ែអើយមាត់មនុស្សវែងជាងផ្លូវស្រូវច្រើនខូបវខូចអង្កងទ្រពបីធន់ទុកថោកថ្លៃលីសំចៃទុកឲ្យល្អអង្អាងទៀងក្រឡោទៅដោយទិញកុំឲ្យខ្វះយើងកើតមកខ្លួនជារះធ្វើម៉េចក្រប្រាក់មាសឲ្យមានខ្មាស់សារពើគ្រឿងប្រើប្រាស់ឲ្យមានចាស់ឲ្យមានថ្មីគូថៅដឹងកំបិតពលាកខ្វាត់ចប់វែងខ្លីសាយសាគូក៏បីឫស្សីផ្ដៅកាច់ស្រែកណែអេការងារកូនណៃកុំគិតក្រក្រក់ល្អយើងមានដោយឡែកថ្ងៃនេះរបេះបាក់បែកថ្ងៃស្អែកឬធ្វើឲ្យបានឆាប់ព្រឺយ៉ាឈ្មោះការប្រលើកដីកុំចាំតែស្រីទឿនប្រើប្រាប់ម៉ែអើយត្រូវមានគ្រប់ប្រដាប់សម្រាប់រល់ឲ្យសល់ប្រើជិលកំឆោតពេកឲ្យចេះដេកឲ្យចេះកៃដាចេះប្រសពកបប្រសើរកុំចង់ហើហួសភាពខ្លួនចាស់ខាចង់ក្តីត្រូវឲ្យចេះច្បាប់ម៉ែបដងៃរុះដឹងស្លាប់ត្រូវឲ្យខំរៀនក្បួនកូនណៃបើចេះអ្វីចេះឲ្យមកមួនកុំបន្លំសំនឹងគេយើងកុំដេកចាំសំណាងកុំក្អេងក្អាងចាំបបេត្រូវខំរកឲ្យកុំទំនេរេរៀនរិះចេះឲ្យគ្រប់ពឹកណាបើមិនទាន់សម្រេចជ័យផលដើរមិនដល់កំអាលឈប់កុំឈៀងខ្លាំងខ្លាចចំពោះបើដេកយប់ឲ្យស្គាល់យាមយ៉ាកុំដេកយូរទៅមឹកហួសលុកឲ្យហួសព្រឹកខុសទំនៀមភ្លឺឡើងក្រោកញាក់ភ្លាមទន់ព្រះហៀមចាប់កិច្ចការនាយជាតិមនុស្សទុះប្រុសស្រីរាជមន្ត្រីជាធម្មតាពេលឲ្យព្រឹក
តែងឧស្សាហ៍ថ្ងៃក្តៅល្អាខ្ជិលអត់ឆ្អឹងបើចង់ធំឲ្យខំពីតូចបើខ្លាចខូចកុំអាលឆាប់ខឹងអ្វីអ្វីត្រូវចេះខ្លឹងកុំប្រឹងជុះតាមតម្រីកូនកុំចង់ខ្ពស់ហួសមេឃហើយកុំអោនទាបពេកវាអាប់រាសីទោះដេកទោះដើរនិយាយស្ដីលីឲ្យល្មមតែគួសមយល់ឆ្ងាយកុំណៃកើតទោះយល់ចិត្តកុំអាលខំអុយមិនចាក់យើងមើលឲ្យចំក្រែងវាច្រឡំសទៅជាខ្មៅកូនណៃចាស់ថាទំលាប់ធំជាងច្បាប់បើនឹងរៀនត្រាប់កុំឲ្យត្រាប់ខ្លាំងប្រាជ្ញអាចបដៅបស្ដីកូនចៅស្ដីដោយស្មោះស្មងស្មលសិលរបៀនបើគេមករៀនកុំឲ្យគេអស់បើស្រឡាញ់យើងកុំញេះញោះបើយើងខឹងទាស់កុំអាលទាយអើយចាស់ថាឆ្កែព្រុសកំព្រួយពេកឃើញឆ្កែដេកក៏មើលងាយអេកំណប់ដប់សំភាយកូនកុំនិយាយប្រាប់សំឡាញ់សំឡាញ់មើលឲ្យសពអើយទោះយើងស្អប់កុំអាលបាញ់ចាស់ថាយ៉ាងណាបើក្តីឈ្នះគេចុះចាញ់កុំខ្នាញ់ទៅតាមផ្ដំទៀតទៀតយើងខឹងកុំរំលោភបើនឹងលមោភឲ្យលមោមៀតកូនកុំមាត់ខ្លាចលាត់ស្នៀតវៀតហួសវងលងគំនិតក្រក់ល្អមានឬក្រមកពីយើងគិតពីកាលបបពេលពិតងងឹតពេកមើលមិនយល់
ាស់ថាដាំដូងឲ្យខំថែបើយើងចង់ហូបផ្លែឲ្យពូនគល់ក្រែងលោកព្រេងសំណាងដល់យើងរវល់ប៉ុន្តែបានឆ្ងាញ់ពិសាដៅឲ្យកូនចៅចេះពិចារណាកូនសំឡឹងក្នុងប្រាជ្ញាស្រាយប្រស្នានឹងឲ្យដឹងបាប់ជាទីសំដាប់ពេលកាលថ្មីយ៉ាសន្និមត់ទៅអស់សេចក្តីចែកចប់ត្រឹមប៉ុណ្ណឹងកូនចៅឲ្យស្រីប្រុសត្រូវទៅខំប្រិតប្រងែងកាយអុយដឹងហើយសំឡឹងចាំតទៅមុខអីអីអីឆ្នាំចន់តទៅលៃខំធ្វើស្រែស្រូវឲ្យបានត្រូវហើយដាក់ជង្រុកអសូពាកឪពុកទុកឲ្យកូនចៅរាល់គ្នាចាស់ស្ដាយខ្លួនណាស់ចូលជារាអេអេពាក្យពេចអ
ៅ500ឃ្លាជាស្រេចម្លេះហើយអត់នេះគឺច្បាប់កិលកាលខុសត្រូវដំណើរតទៅខ្ញុំនឹងរៀបរាប់ទៅតាំងពីដើមរហូតទៅចប់តាមពាក្យល្បិចល្បងអស់លោកធ្វើបុណ្យអាសិចាចិត្តប្រាថ្នាខំសងឯងធម្មជាតិកូនចៅអ្នកផងបំណងតែមួយចង់ឲ្យត្រូវឲ្យត្រឹមតាមមិនតត់គួចគាត់ទុកក្នុងខ្លួននេះជាច្បាប់មិនក្បួនពាក្យបណ្ដាំខុសហើយនឹងត្រូវខ្ញុំបាទដើរចិត្តចង់រៀបនិយាយត្រង់ត្រង់តាមផ្លូវឯងមិនមែនឲ្យវាយរៀបរាប់តម្រូវត្រូវទៅតាមពេលវេលាដោយពាក្យពេចន៍លបើកលបងចងក្រងជាខ្សែប៉ុន្តែតែពាក្យនោះច្រើនណាស់ខ្ញុំមិនបាត់បានចាំច្បាស់ពាក្យកៃពិត300ឃ្លាយកមករៀបរាប់ទល់នឹងចប់ជូនមីមីនេះខ្ញុំយល់ថាបណ្ដាំដល់ល្អជាងពាក្យនេះមានតម្លៃសមសោភានឹងរកពលនីរៀបរាប់ពំបានពីព្រោះច្បាប់តម្រូវមិនមែនតែងឥឡូវពាក្យក្រុមអ៊ូជាតិជាអង្វែងយូររាប់រយឆ្នាំបតាមឥឡូវនេះដឹងដើមដាងគមានសុភុដាច់ដាច់ចិត្តអស់មិនសូវសល់សោះគ្រប់ភូមិឋានណាតែសាយន្តរាជទីរាប់អានមានផលិតកម្មមានបណ្ណាល័យដល់ស្កាន់ស្កានទុករបស់បុរាណជាគេតទៅពាក300ឃ្លាក៏ប៉ុន្តែកាប់ជា500ឃ្លាតាមពិនិត្យបោះចេញជាសត្រាស្លឹករឹតតែតំណតទៅមានផលិតកម្មខ្លះរោងពុំខ្លះគេកំណត់បោះកៃចេញជាសុភៅនេះគេតាមពេលតាមរដូវគាត់ចំជាច្បាប់បាយខុសត្រូវជាផ្លូវមួយគួរឲ្យចងចាំឥឡូវឯការរៀបរាប់សន្មតតែចែងចប់តែប៉ុណ្ណឹងបើមានខាត់ខុសអស់លោកកុំខឹងពាក្យដែលខ្ញុំក៏ចំណាំគ្រប់ចំណែកចាឲ្យក្រុមងុយខ្ញុំរៀបមករាប់តាមចាំចងក្រងល្បិចល្បោក
មិនមែនលបាំគឺចាំទៅតាមកាព្យាដូច្នេះខ្ញុំសាទរសូមជូនពរអលោកីអ្នកអើយគ្រប់ភេទគ្រប់វ័យអាយជាងជាក់ដែលលោកបានស្ដាប់តម្រាប់មៀតប្រាសូមពៀវនៀវទេពទេពផ្ដាគឺថាសូមប្តឹងវត្ថុស័ក្តិសិទ្ធិជួយជាស័ក្សីអេសូមឲ្យគេកោះវប្បធម៌ពាក្យល្អល្អយកជាច្បាប់ចែកជូនបងប្អូនជ្រាបស្រាប់លើួយណាស់នាទីជាបីក្រុងឯកឧត្តមអស់លោកអ្នកមុខនៃការក្តីបើពាក្យណាឆ្កំឆ្កងរំលងពំកប់បីអភ័យអត់ទោសសំដោះផងน้องតែមួយគត់មិនអោយរលត់ច្បាប់ពីបុរាណណាឥឡូវឯណេះដាំដានពាក្យគីពេចល្បិចល្បង